ខ្យល់ធ្លាក់ជើងភ្នំស្រណោះងារឿងខ្ញុំរឿងទុកខ្លោចផ្សាជួបហើយប្រាប់ប្រត់អើយនៅសោកាជួបគូសង្សារស្នេហាពោឯងស៊ីមរៀបឆ្ងាយពីគ្នាណាស់ហើយមនុស្សញាកំក្រំអោយជួបគូគប់ជួបហើយប្រាប់ប្រួតអើយនៅអាភ័ពអូនយោគូគប់គប់អើយអុកម្ដាយអរគុណច្រើនអរគុណអ
អរគុណណាស់បាទអរគុណអខ្ញុំមកសូមគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់ដែលរស់នៅខេត្តកំពង់ចាមអាថ្ងៃនេះអញ្ជើញចូលរួមដល់ច្រើនកោះកនៅក្នុងកម្មវិធីបាទអរគុណណាស់ចង់ស្ដាប់បទអីទៀតបាទសូមសំឡេងទាំងអស់គ្នាមួយមកបាទអរគុណច្រើនឥឡូវនេះមានបងប្អូនណាយកប្រពន្ធក្បត់ចិត្តសង្សារអត់មានអត់ឥឡូវនេះរីករាយជាមួយនឹងខ្ញុំបាទជាបន្តទៀតអមនុយើងចូលនៅកម្មវិធីជាបន្តឥឡូវរីករាយកំសាន្តជាមួយនឹងខ្ញុំបាទជាបន្តអរគុណអរគុណបាទអរគុណបាទអរគុណច្រើន
ាតិមិត្តប្រុសស្រីស្រាច់ពួកគ្នាខ្ញាញញឹមឡើងអូនស្មួនគុំស្រពូនខំតាំងស្មារតីបើមានអ្នកក្រៃគេស្រឡាញ់ស្រីយកគេចុះថ្លៃគុំគិតពីបង